បងប្រុសរបាយការណ៍ឆ្នាំនេះចេញហើយជ្រូក3000ក្បាលមិនបាត់មួយទាំងអស់តម្លៃសាច់ជ្រូកឡើង3ដកចំណាយទាំងអស់ប្រាក់ចំណេញសុទ្ធ30លាន30លានពូកែណាស់មនុស្សឈួត5ឆ្នាំនេះអរគុណឯងណាស់យក10000នេះទៅជារង្វាន់បងប្រុសមានន័យយ៉ាងម៉េចពីមុនថាខ្ញុំយកបច្ចេកឲ្យថាវិចំណេញចែកគ្នាចំណេញ30លានខ្ញុំគួរបានសៀវហ្វុងកុំលោភលន់ពេកដេកជារបស់ឯងជ្រូកពូតអញទិញចំណីអញរកតាមឯងធ្វើអីខ្លះគ្រាន់តែចាក់ថ្នាំឲ្យជ្រូករត់10000មិនតិច10000ឆ្នាំនេះជំងឺជ្រូករាតត្បាតកសិដ្ឋានភាគច្រើនខ្ញុំ3ខែមិនបានព្យាបាលជ្រូកម្ដងមួយក្បាលគ្មានខ្ញុំជ្រូក3000នេះស្លាប់អញខុសហើយពីដើមខ្ញុំរើសតែកូនជ្រូកខ្លាំងជំងឺអីខ្ញុំថាអញប្រឌិតរឿងទេមានឯងរត់ជ្រូកខ្ញុំក៏រស់ដែរឲ្យ10000នៅថាតិចទៀតយើងជាសាច់ញាតិពិតកុំលោកពេកបានបងប្រុសខ្ញុំយកលុយនេះទៅនឹងហើយមនុស្សឈួតទៅនៅជាមួយបងខំបងមិនឲ្យឯងខាត់ប្រយោជន៍ទេស្អែកព្រឹកចាំទៅរកសុនឡាកូនជ្រូកថ្មីមិនទាន់ចាក់វ៉ាក់សាំងបានស្អែកអ្នកមិនដឹងទេបើគ្មានថ្នាំការពារដែលខ្ញុំលីទេជ្រូក3000របស់អ្នកមិនឃើញព្រះច័ន្ទយប់ស្អែកទេអ្នកថាខ្ញុំគ្មានប្រយោជន៍រឿងរញ៉េញ៉ៃនេះអ្នកដោះស្រាយខ្លួនឯង1833000គ្រប់ហើយហេអ្នកណានឹងហើយខ្ញុំឈ្មោះចៅលីតែគេហៅខ្ញុំឯងបាត់ខ្លួន5ឆ្នាំខ្ញុំគិតថាឯងទៅរកស្បែកគេថាឯងទៅចិញ្ចឹមជ្រូកជាមួយបងបាន30លានតែមិនមែនរបស់ខ្ញុំដឹងហើយថាជើតាឈៀងវាមិនល្អអញ្ចឹងឯងធ្វើម៉េចទៅខ្ញុំចង់ធ្វើរឿងខ្លួនឯងខ្ញុំមានព័ត៌មានមួយនៅភូមិឈៀងសានក្រុងចាងឆេងមានកសិដ្ឋានចិញ្ចឹមចោល6ឆ្នាំហើយតម្លៃដីថោកតែត្រូវជួលហើយឯងហ៊ានធ្វើទេផ្ញើអាសយដ្ឋានមកខ្ញុំហ៊ានកូនក្មេងកន្លែងដែលឯងចង់ជួល1ឆ្នាំ50000ថយមួយកាក់ក៏មិនបានលោកតាលីវលោកតាមើលទៅកន្លែងនេះជួសជុលទៅចំណាយច្រើនណាស់ខ្ញុំទើបតែចាប់លុយខ្ញុំមានសុំលោកតាថ្លៃពិតប្រាកដ30000កន្លះថយទៀតមិនបានទេចុះកុងត្រា3ឆ្នាំចុះចៅហ្វាយថោកបន្តិចទៀតបានខ្ញុំយកច្រើនអញ្ចឹងអីឲ្យឯងតម្លៃដុំធ្វើគេកោះកាយមិនស្មើធ្វើជាម្ចាស់ខ្លួនឯងទេចៅតាឈៀងគិតថា100,000អាចទិញកម្លាំងចិត្តខ្ញុំ5ឆ្នាំបានទេចាប់ពីថ្ងៃនេះទៅខ្ញុំឈិនហ្វុងនឹងសង់កសិដ្ឋានចិញ្ចឹមជ្រូកមួយដែលឯងមិនដែលឈានដល់សៀវហ្វុងទូរស័ព្ទដល់ហើយសម្រាប់ហើយស្ដាប់បងនិយាយថ្ងៃមុនបងអាក្រក់បន្តិចឯងត្រឡប់មកមានម្នាក់មកពីក្រុងចាងឆេងចង់បានរបស់យើងនេះជាការបញ្ជាឯងមកធ្វើការលើកនេះបងធានាឲ្យឯងច្រើនខ្ញុំរកបានសាយឲ្យខ្ញុំតែមួយច្រើនរបស់ឯងតិចពេកហើយឯងចង់និយាយអីកុំរឹងរូសពេកខ្ញុំប្រាប់ឯងបើគ្មានខ្ញុំជួឯងរកជ្រូកមួយក្បាលក៏មិនឃើញនៅជឿអត់ថាខ្ញុំនិយាយឲ្យឯងឈប់ធ្វើការក្នុងវិស័យនេះបងអូនជីដូនមួយខ្ញុំរកការងារឯងរកអ្នកផ្សេងទៅការងារនេះមានតែឯងទេឆេនហ្វេងឯងហ៊ានហើយខ្ញុំចង់មើលថាបើគ្មានខ្ញុំជូដាឆាំងឯងនៅបានប៉ុន្មានថ្ងៃខ្ញុំនឹងឲ្យឯងឃើញលោកឆេនជំនាញលោកអស្ចារ្យណាស់ដូចលេងមិនអាគមលោកធ្លាប់ធ្វើអីពីមុនចាក់ថ្នាំជ្រូកទេលោកឆេនខ្ញុំចិញ្ចឹមជ្រូកពេញមួយជីវិតមិនដែលឃើញអ្នកណាចិញ្ចឹមជ្រូកដូចលោកទេទាំងដីសណ្ដែកទាំងសៅពោតថែមដបដាក់ថ្នាំទៀតវាល្អទេឡាវសួនថាទុកចិត្តខ្ញុំមិនដល់1ខែខ្ញុំធានាឲ្យឃើញជ្រូកប្លែកព្រះអើយនេះទើបតែ1ខែធំលឿនណាស់មើលពណ៌សក់ភ្លឺរលោងល្អជាងសក់មនុស្សក្នុងទីក្រុងទៅទៀតបាត់ពូសួនខ្ញុំមើលទៅវាធំជាងជ្រូករបស់ជូដាឆាំងជូដាឆាំងនេះគ្រាន់តែជាការចាប់ផ្ដើមអីជ្រូករត់ហើយចាំវាឥតប្រយោជន៍ចាក់ថ្នាំក៏មិនចេះខ្ញុំចំណាយលុយជួលឯងមកធ្វើអីបងឆាំងកុំខឹងច្រើនពេកមិនល្អទេមើលតាំងពីឆេនហ្វេងចេញទៅរោងចក្រមិនស្ងប់មួយថ្ងៃបដូរពេទ្យសត្វ3នាក់ល្ងងជាងគ្នាបងឆាំងនិយាយពីឆេនហ្វេងខ្ញុំស៊ើបដឹងច្បាស់គាត់នៅភូមិឈៀងសានខាងត្បូងបើក៏ស្ថានចិញ្ចឹមជ្រូកខ្លួនខ្លាយជាថៅកែឯងថាអីគាត់ធ្វើជាថៅកែខ្លួនឯងបងខ្លាំងមើលនេះជារូបដែលខ្ញុំឲ្យគេថតទេហើមកូននេះហើមបន្តិចមែនតែជ្រូក30-40ក្បាលរបស់វាហ៊ានហៅថាស្ថានចិញ្ចឹមរៀបឡានទៅជួបមហាសេដ្ឋីចេនសៀវហ្វេងរកឯងឃើញហើយបងជីដូនមកមើលឯងពិសេសឯងធ្វើបានល្អណាស់តែទំហំប៉ុណ្ណឹងថ្ងៃក្តៅភ្លៀងធ្លាក់រកលុយបាត់បងជីដូនត្រឡប់ទៅជារោងចក្រឲ្យឯងប្រាក់ខែ10000ចុងឆ្នាំឲ្យស្រោមសម្បត្តិក្រហមមិនល្អជាងឯងនៅទីគុណបងជីដូនដែលខ្វល់តែខ្ញុំថាឲ្យខ្ញុំមានអាជីវកម្មផ្ទាល់ខ្លួនចេនហ្វេងកុំឲ្យមុខមិនយក
ខ្ញុំឲ្យផ្លូវឯងហើយឯងថាខ្លួនឯងធំដែរខ្ញុំប្រាប់ឯងកំពុងជីកជើងខ្ញុំចូលតាជាទីចាក់ថ្នាំជ្រូករបស់ឯងនឹងរូបមន្តវាក់សាំងសុទ្ធតែរៀនពីរោងចក្រនេះជាការលួចជឿទេខ្ញុំទូរស័ព្ទទៅឯងខូចខាតបងជីដូនចាំខុសហើយរូបមន្តទាំងនេះខ្ញុំរៀនថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យកសិកម្មរួមគ្នាជាមួយគ្រូទេសបង្កើតវិញ្ញាបនបត្រប៉ាតង់នៅផ្ទះខ្ញុំមិនតាក់ទងនឹងកសិដ្ឋានបងជីដូនទេសូមបងទៅចុះជ្រូកខ្ញុំត្រូវហូបបាយថ្ងៃត្រង់ហើយល្អណាស់ចេនហ្វេងឯងថាខ្លួនឯងខ្លាំងមែនចាំពាក្យថ្ងៃនេះទុកខ្ញុំចូលតាជាងនៅក្នុងរង្វង់ចិញ្ចឹមជ្រូកទំនាក់ទំនងផ្លូវធានឯងប្រៀបមិនបានទេសម្រាប់អ្នកចិញ្ចឹមនេះដូចច្របាច់ស្រមោចចាំមើលមិនដល់3ខែទេខ្ញុំនឹងឲ្យឯងខាត់បងអស់ដើមលុតជង្គង់ត្រឡប់មកចាំមើលចុះបងខ្លាំងឯងពូកែណាស់ពេលដឹកទំនិញនេះចេញទៅលុយ35លានចូលហោប៉ោភ្លាមមិនខ្វល់ថាជ្រូកឈឺអត់ទេលុយចូលដៃទៅសំខាន់ចាំងហ្វេងនឹងមិនចេះដឹងក្តីគិតថាអត់គាត់ខ្ញុំជូដាខ្លាំងមិនអាចរកស៊ីបានទេខ្ញុំនៅតែរកលុយបានកសិដ្ឋានចាស់របស់គាត់មួយឆ្នាំរកបាន100,000ក៏សំណាងណាស់ហើយចង់ប្រជែងជាមួយខ្ញុំអីជ្រូកនេះចិញ្ចឹមបានល្អណាស់មើលស្បែករលោងភ្លឺថ្លាធំដូចកូនគោមានស្មារតីរស់រវើកលោកចាំងហ្វេងខ្ញុំលេខធ្វើការជាមួយជ្រូក30ឆ្នាំដើរគ្រប់កសិដ្ឋានក្នុងខេត្តខ្ញុំហ៊ានស្បត់ថាមិនដែលឃើញជ្រូកគុណភាពល្អបែបនេះទេមើលសន្ទុះសុខភាពនេះរូបរាងនេះនិយាយដោយមិនអួតជាជ្រូកពីកសិដ្ឋានពូជរបស់ខេត្តថែមទៀតចុះអ្នកចិញ្ចឹមយ៉ាងម៉េចបានល្អលោកនេះយកលីសរសើរពិតគ្មានអាចកំបាំងគ្រាន់តែផ្ដោតលើការលីចំណីនិងការពារជំងឺបន្តិចបន្តួចវិធីសាស្ត្រផ្ទាល់លោកចាំងហ្វេងនេះមិនមែនបន្តិចបន្តួចទេនេះមិនមែននេះជាបច្ចេកវិទ្យាស្នូលអាចផ្លាស់ប្ដូរស្រុកឧស្សាហកម្មចិញ្ចឹមជ្រូកបើបច្ចេកវិទ្យានេះផ្សព្វផ្សាយអនាគតឧស្សាហកម្មជ្រូកក្នុងក្រុងយើងមានសង្ឃឹមលោកអភិបាលខ្ញុំលីហ៊ានភ្នាល់អាយុការងារ30ឆ្នាំបើរឿងនេះមិនសម្រេចខ្ញុំលែងធ្វើនាយកលីរឿងធំម្លេះទេមើលទៅបារម្ភខ្លាំងអង្គុយនិយាយសិនលោកអភិបាលនេះមិនមែនរឿងតូចទេជារឿងធំដែលអាចប្រែឧស្សាហកម្មជ្រូកឲ្យរីកចម្រើនម្សិលមិញខ្ញុំទៅមើលកសិដ្ឋានចាំងហ្វេងនឹងអ្នកមិនទាន់ឃើញវាទេអូខ្ញុំនិយាយមិនចេញទេគ្រាន់តែទៅមើលមួយផ្លែតនឹងយកគ្រប់យ៉ាងរីកាថាខ្ញុំសរសេរហួសហេតុពេកប៉ុន្តែយើងជាអ្នកធ្វើការពិតគេថាមិនស្មើឃើញផ្ទាល់ខ្ញុំនឹងទៅមើលជាមួយអ្នកឥឡូវតើអ្វីទៅដែលលាក់កំបាំងនេះមានសមត្ថភាពអស្ចារ្យនេះមិនសាមញ្ញទេលោកលីនិយាយត្រូវហើយរបស់អ្នកពិតជាមានតម្លៃលោកចេនក្រុមប្រឹក្សាភូមិបានសម្រេចចិត្តយកកន្លែងមណ្ឌលតាំងពីពណ៌ចិញ្ចឹមត្រូវការអ្វីសូមនិយាយត្រូវការដីឲ្យដីត្រូវការខ្ញុំនឹងទៅសម្របធ្វើឲ្យធំឡើងអរគុណលោកអភិបាលរងលីការពង្រីកទំហំខ្ញុំគ្មានបញ្ហាទេប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយនិយាយមកមើលខ្ញុំចង់បង្កើតសហគមន៍ចិញ្ចឹមខ្ញុំចង់ទាញប្រជាជនជុំវិញមកខ្ញុំនឹងផ្ដល់កូនជ្រូកគុណភាពស្តង់ដារចំណេះណែនាំបច្ចេកហើយទិញតាមតម្លៃធានាអបបរមកដូចគ្នាពេលនោះខ្ញុំចំណេញច្រើនអ្នករាល់គ្នាក៏បានច្រើនដែរល្អណាស់មានចក្ខុវិស័យនឹងការទទួលនេះហើយជាការជំរុញឧស្សាហកម្មចេញហ្វុងសហគមន៍របស់អ្នកខ្ញុំគ្រប់គ្រងពេញទំហឹងលោកចេនផ្ទះខ្ញុំមានតែប៉ុន្មានហិកតាទេជំរុកក៏ចាស់ដែរតែធ្វើបានទេគ្មានបញ្ហាទេបើកន្លែងត្រូវតាមស្តង់ដារណានៅសល់ទុកឲ្យខ្ញុំក្នុងកិច្ចសន្យាច្បាស់លាស់គុណជ្រូកចំណីបច្ចេកទេសខ្ញុំទទួលចុងក្រោយទិញតាមតម្លៃការអ្នករាល់គ្នាចំណេញប្រាក់លោកចេនខ្ញុំជឿអ្នកពីនេះទៅខ្ញុំនឹងធ្វើតាមអ្នកបងឈៀងអត់ល្អទេចេនហ្វុងនោះប្រញាប់ប្រញោលដូចមេក្រូលុំគាត់បង្កើតសហគមន៍អ្វីអ្នកចិញ្ចឹមជ្រូកចិត្ត20គ្រួសារថានឹងផ្គត់ផ្គង់លក់រួមគ្នាតាមសហគមន៍ហាមើលទៅគាត់ក្រីក្របែបនៅហ៊ានរៀនគេលេងគិតថាចិញ្ចឹមជ្រូកដូចលេងជាង20ក្រុមហ៊ុនប៉ុណ្ណឹងមិនគ្រប់ថ្មិញអញទេទុកឲ្យគាត់រញ៉េញចង់មើលថាគាត់យកអីទៅខ្សែសង្វាក់កសិករទាំងនោះនឹងឆ្កេះគាត់មិនបាច់យើងធ្វើអីទេលោកវ៉ាងកុំបារម្ភពេលណាមានបញ្ហាដុំបន្ទាប់គ្មានបញ្ហាទេខែក្រោយបញ្ជូនឲ្យលោកតាន់ពេលអញ្ចឹងទៅចោះមានអីទៅបងឆាំងមានរឿងធំនិយាយមកជ្រូករបស់យើងស្លាប់អស់ហើយពេលនេះរោងចក្រត្រូវបិទគប់អ្នកសារព័ត៌មាននិងសក្រុមស៊ើបអង្កេតកំពុងមកដល់ហេលោកលីសូមលោកស្ដាប់ខ្ញុំពន្យល់ពីដុំនេះខ្ញុំគ្មានពេលស្ដាប់ទេជ្រូកដែលអ្នកផ្ដល់មួយ3មានជំងឺសូម្បីតែ3ក្បាលស្លាប់ពាក់កណ្ដាលផ្លូវលោកលីនេះប្រកាសជាការយល់ច្រឡំខ្ញុំយល់ច្រឡំបានត្អូញត្អែទៅកាន់ទីផ្សារដឹងទេថាហេតុការណ៍ធ្វើឲ្យខ្ញុំខូចខាតចាំទទួលមិនត្រឹមតែប្រាក់ការខូចខាតរបស់ខ្ញុំអ្នកត្រូវសងទាំងអស់អ្នកគឺជាចៅហ្វាយកស្ថានជ្រូកភ្នំឆាំងនេះគឺការិយាល័យទ្រូដោយសារមានពាក្យបណ្ដឹងពីការផ្គត់ផ្គង់ជ្រូកមកពីស្ថាននេះឥឡូវនេះសូមបញ្ឈប់សកម្មភាពទាំងហើយសហការជាមួយការស៊ើបអង្កេតបងឆាំងធ្វើមិនទៅបើគេរកឃើញយើងចិត្តណាដាក់មេរោគលោកនោះគឺជាបទក្រិតចប់ហើយចប់ទាំងអស់សៀវហ្វុងជួយខ្ញុំផងបងសុំអញហើយជ្រូកដែលមានសុខភាពល្អនៅដៃអញបងយកទាំងអស់អញដាក់ថ្លៃប៉ុន្មានក៏បានក្រុមហ៊ុន COV ដេញរកជួយបងម្ដងនេះតែម្ដងទេបងលុតជង្គង់ថ្វាយបង្គំអញបងខុសហើយបងនិយាយមាត់អាក្រក់បងមើលមនុស្សមិនឃើញអញមិនមែនជាអ្នកចាក់ថ្នាំថោកអញជាទេពកោសល្យខាងចិញ្ចឹមជ្រូកដោយទេវតាជួយបងម្ដងនេះពីនេះទៅបងស្ដាប់អញទាំងអស់បងជីដូនមួយអញនៅចាំពាក្យដែលអញនិយាយក្នុងការិយាល័យទេអញថាខ្ញុំគ្រាន់តែជាអ្នកចាក់ថ្នាំថោកទាបនាងខ្ញុំក៏ដូចគ្មានចៅតាឆាំងឯងជាអ្នកបោកលើចំណីជ្រូកដែលជំពាក់យើងចេញមកមិនសងលុយទេយើងរុះរោងជ្រូកឯងលោកចៅសៀវលីវឲ្យអញក៏មកទាប្រាក់ខែដែរកុំទាអីឥឡូវបងអត់មានលុយសោះ
ខ្ញុំមិនមែនមកទាលុយនេះជាលិខិតលេខឈប់របស់ថ្ងៃនេះជាថ្ងៃធ្វើការចុងក្រោយរបស់ខ្ញុំអូវ៉ាងម៉ាស់រត់បាត់ឯងក៏ទៅទាំងអស់គ្នាលោកចៅខ្ញុំរៀនពេទ្យសាស្ត្រមិនមែនរៀនខ្លាញ់វិញ្ញាបនខ្ញុំត្រូវទទួលខុសត្រូវលើអាជីពខ្ញុំបើស្ដាប់ឆេនហ្វឹងពីដើមមិនដល់ថ្នាក់នេះទេផ្លូវខុសគ្នាមិនអាចរួមគ្នាបានឯងប្រយ័ត្នខ្លួនផងលោកចៅជូនដំណឹងបន្តិចពាក្យបណ្ដឹងពីក្រុមហ៊ុនស៊ីយ៉ាងបានគេចោទថាបោកប្រាស់និងផ្គត់ផ្គង់ទំនិញទាមទារឲ្យអ្នកសងការខូចខាតនិងប្រាក់ពិន័យសរុប28លានម្យ៉ាងទៀតដោយសារបំណុលហួសកំណត់ធនាគារបានស្នើតុលាការបង្កកទ្រព្យសម្បត្តិកាន់នីទាំងអស់ក្រោមឈ្មោះអ្នករួមទាំងក៏ស្ថានចិញ្ចឹមនេះនឹងត្រូវបង្កកភ្លាមត្រៀមចូលដំណើរការដេញថ្លៃតាមច្បាប់អូសៀវឆេនឯងពិតជាតារាសំណាងរបស់បងមែនដី50ហិកតានេះឯងយកទៅប្រើអស់ចិត្តនេះជាការចាប់ផ្ដើមឲ្យកសិកម្មទំនើបរបស់យើងជាជំហានដំបូងដ៏ល្អអរគុណលោកប្រធានចាំងនឹងការគ្រប់គ្រងពីស្រុកខ្ញុំនឹងមិនធ្វើឲ្យអ្នកទាំងអស់គ្នាល្អណាស់អញ្ចឹងប្រាក់កម្ចីដល់ទៅ3សម្រាប់កសិកម្មត្រូវបានឯកសារនឹងទៅដល់ដៃឯងរសៀលខំប្រឹងឲ្យអនាគតឯងនឹងក្លាយជាក្រុមហ៊ុនកសិកម្មឈានមុខគេក្នុងស្រុកអស់អំណោះហើយត្រូវតែធ្វើការវិញហើយលោកចាងមានរឿងអីក្រុមហ៊ុនលៀងហួយដែលផ្សាយពាណិជ្ជកម្មដើមទូរទស្សន៍រាល់ថ្ងៃនោះតែលក់សាច់ក្រកនោះគឺក្រុមហ៊ុនលៀងហួយយកផ្នែកទិញរបស់មកទីក្រុងជាងឆេងដើម្បីពិនិត្យឲ្យអ្នកផ្គត់ផ្គង់នោះមានន័យថាមកទិញលោកចាងឱកាសរបស់យើងមកដល់នេះមិនមែនគ្រាន់ជាខ្សែជីវិតដែលការបញ្ជាទិញពីក្រុមហ៊ុនលៀងហួយមានន័យថាទីមានន័យថាតម្លៃទិញខ្ពស់មានន័យថាសហគមន៍យើងនឹងហើយឈរជើងបានតែលោកចាងក្រុមហ៊ុនលៀងហួយធម្មតាគេអាចមើលឃើញសហគមន៍តូចរបស់ក្នុងទីក្រុងជាងឆេងមានកសិដ្ឋានចិញ្ចឹមសុទ្ធតែចង់បានដុំសាច់គេចាស់យើងថ្មីគេធំយើងច្បាស់លាស់គេពឹងលើបទពិសោធន៍យើងពឹងលើវិជាសាស្ត្រពូរួននេះហើយជាចំណុចខ្លាំងរបស់យើងពូរួនចាប់ពីថ្ងៃនេះទៅឯងយកទិន្នន័យទាំងអស់ការពារជំងឺរហូតដល់សមាមាត្រឲ្យខ្ញុំជារបាយការណ៍ដែលមានលំអិតបំផុតខ្ញុំចង់ឲ្យក្រុមហ៊ុនលៀងហួយថាជ្រូករបស់យើងសុទ្ធតែចិញ្ចឹមដោយទិន្នន័យល្អឥតខ្ចោះខ្ញុំនឹងទៅធ្វើកៅឯងនាំមនុស្សសម្អាតតស្ថានទីកម្រាលអិតរហូតដល់កញ្ចក់គ្រប់ជ្រុងទាំងអស់ឲ្យស្តង់ដារតែមួយគឺខ្ញុំចង់ឲ្យអ្នកថាការចិញ្ចឹមទំនើបស្តង់ដារគឺលោកចិនធានាថាបើគេមកយើងត្រូវរៀបខ្ញុំចង់ឲ្យអ្នកនៅក្រុងជាងឆេងក្រៅពីសហគមន៍គេមិនចង់មើលកន្លែងណាផ្សេងទៀតទេលោកវាងបងវាងយើងស្គាល់គ្នាច្រើនឆ្នាំហើយជួយខ្ញុំម្ដងនេះ3លានតែ3លានទេកន្លះខែខ្ញុំសង្វិញតាឆាងមិនមែនខ្ញុំមិនជួយទេអាជីវកម្មខ្ញុំក៏កំពុងចប់ដែរហាឡូអាណាតាឆាងរឿងឯងគេដឹងពេញផ្លូវហើយនិយាយត្រង់ស្ថានភាពនេះអ្នកណាហ៊ានឲ្យឯងខ្ចីលុយលោកខួយកុំនិយាយរឿងឥតប្រយោជន៍ប្រាប់ត្រង់ថាឲ្យខ្ចីឬអត់ខ្ញុំចៅតាឆាងទូធ្លាក់ចុះក៏ដោយមិនមែនអ្នកណាក៏ជន់ខ្ញុំបានទេមើលឯងប្រញាប់អីអ្នកផ្សេងមិនហ៊ានតែខ្ញុំហ៊ានព្រោះយើងធ្វើការជាមួយគ្នាច្រើនឆ្នាំ5លានខ្ញុំអាចឲ្យឯងខ្ចីអត់ពិតទេតែមានលក្ខខណ្ឌឯងត្រូវដាក់បណ្ណកម្មសិទ្ធិស្ថានជ្រូកជាបញ្ចាំអីដាក់ក៏ស្ថានជ្រូកជាបញ្ចាំនេះឯងចង់ឆ្លៀតឱកាសទេកុំនិយាយអញ្ចឹងខ្ញុំទទួលហានិភ័យធំត្រូវតែមានការធានាខ្លះការប្រាក់ក៏មិនខ្ពស់តាមច្បាប់ផ្លូវ 2% ឯងគិតមើលក្រៅពីខ្ញុំឯងរកអ្នកណាទៀតអញ្ចឹងខ្ញុំព្រមចុះហត្ថលេខាបងជ្រូកហ្វូងនេះលូតលាស់ល្អណាស់អញ្ចឹងខ្ញុំទិញទាំងអស់90នៃតម្លៃទីផ្សារឲ្យលុយរាវទេបងឆាំងកុំអញ្ចឹងម៉េចខ្វះលុយអាចចរចាតម្លៃទៀតបងឆាំងឯងត្រូវការលុយចរាចរណ៍មិនមែនដួលទេបងខ្លាំងខ្ញុំមិនមានន័យបែបនោះទេមិនមែនរឿងលុយទេបងខ្លាំងរឿងជ្រូកជឿរបស់បងគេដឹងពេញស្រុកហើយជ្រូកបងយើងមិនហ៊ានជ្រូកយើងក៏មិនហ៊ានលក់ឲ្យបងចប់រឿងនេះគ្រួសារខ្ញុំទាំងមូលត្រូវស៊ីខ្យល់ហើយឯងអ្នកណាបងខ្លាំងខ្ញុំអាជីមានរឿងអីនិយាយមកផ្លូវត្រង់មិនដើរក៏ដើរផ្លូវក្រោយបានខ្ញុំស្គាល់ចៅហ្វាយគាត់រកស៊ីសាច់កបពីខាងត្បូងចំណេញច្រើនណាស់ស្ញាត់មួយដុំអាចឲ្យបងដាំវិញបានចង់សាកល្បងទេចេញទៅចៅតាខ្លាំងមិនទាន់ដល់នឹងទេហាឡូលោកមេធាវីខ្ញុំលីហ្វាខ្ញុំចង់ពិគ្រោះបន្តិចអំពីការបែងចែកទ្រព្យសម្បត្តិពេលលែងលះប្អូនចេញអត់ទេគុណភាពសាច់ជ្រូករបស់បងល្អបំផុតដែលខ្ញុំឃើញក្នុងរយៈពេល10ឆ្នាំសាច់មានស្រទាប់ភាពយឺតល្អឥតខ្ចោះអ្នកគ្រប់គ្រងវាងយើងជាអ្នកស្រុកតែមួយហើយខ្ញុំថាចិនតូចក៏អតិថិជនពេញចិត្តខ្ញុំក៏ពេញចិត្តខ្ញុំសម្រេចចិត្តចាប់ពីពេលនេះជ្រូកពីសាទំនើបយើងតម្លៃបន្ថែម15ពីថ្ងៃនេះនេះជាកិច្ចសន្យាមើល15ហើយទទួលទាំងអស់ចេនហ្វុងតាំងពីរឿងចៅតាយើងគិតថាជ្រូកភ្នំបៃតងនឹងមែនហើយចេនហ្វុងជ្រូក30ក្បាលចង់ចូលសហគមន៍មើលទៅបានទេបងប្អូនទាំងអស់កុំប្រញាប់បើចិញ្ចឹមតាមស្តង់ដារសហគមន៍យើងការពារជំងឺតាមចិញ្ចឹមបៃតងខ្ញុំចេនហ្វុងស្វាគមន៍ទាំងយើងធ្វើឲ្យធំឲ្យខ្លាំងជាមួយគ្នាសួស្ដីអ្នកណាជាលោកឈិនហ្វេងខ្ញុំនឹងហើយលោកឈិនសួស្ដីលោកជាអ្នកណាខ្ញុំជានាយកដ្ឋានទិញរបស់ក្រុមហ៊ុនស៊ូជីងហួយឮថាភូមិឈៀងសានមានអ្នកចិញ្ចឹមជ្រូកពូកែទើបមកមើលផ្ទាល់ជួបលោកនាយកសប្បាយចិត្តណាស់សូមអញ្ជើញចូលតែកន្លែងខ្ញុំតូចសម្ភារៈក៏ប្រកាន់រូបមន្តចំណេះខ្ញុំធ្វើខ្លួនឯង
សមាមាត្រសណ្ដែកពោតនិងកន្ទុកប៉ុន្មានធាតុដើមនិងវីតាមីន5ម៉ាអីរូបមន្តចំណីកែសម្រួលតាមអាកាសធាតុរូបមន្តរដូវកាល15 3ពោតកន្ទុក12នៅសល់ជាធាតុដើមនិងថ្នាំរុក្ខជាតិចំណែកម៉ាក់ហ៊ូនឹងថ្មីលេខ3ការវិភាគចាក់វ៉ាក់សាំងអ្នកជំងឺគ្រុនពេលចាក់វ៉ាក់សាំងសំខាន់លឿនជាងធម្មតា5ថ្ងៃហេតុអីចាក់មុនដើម្បីឲ្យមុនអង្គទីក្រំដៃឲ្យជ្រូកមានការការពារជាប់គ្នាដោយកាត់បន្ថយពេលគ្មានភាពសាំងនេះជាប្រធានស្រាវជ្រាវពេលខ្ញុំរៀនអីលោកនាយកនិយាយឥតធ្វើមិនចេះពិតជ្រូកនេះចិត្តចេញហើយចុះខ្ញុំបង្ហាញសុខភាពវាផ្ទាល់បង្ហាញយ៉ាងម៉េចមើលសួតពណ៌ផ្កាឈូកគ្មានចំណុចឬដំបៅទេបង្ហាញថាដង្ហើមមានសុខភាពមើលថ្លើមកែមមុតផ្ទៃរលោងគ្មានស្នាមងាប់បង្ហាញថាចំណីគ្មានផ្សិតឬជាតិប៉ូលើលោកឈិនខ្ញុំសូមតម្លៃអ្នកមិនសាមតែលក្ខជំនាញមិនទំហំរបស់អ្នកតែកម្រិតបច្ចេកទេសគឺល្អជាងគេខ្ញុំឆ្ងល់ណាស់តើអ្នករៀនបច្ចេកទេសខ្ញុំរៀនថ្នាក់អនុបណ្ឌិតពេទ្យជំនាញខាងការពារជំងឺនិងអាហាររៀនមកក៏មិនខ្ញុំគិតខ្លួនឯងច្រើនជាងល្អណាស់លោកចាងខ្ញុំឲ្យឱកាសអ្នកមួយខែទៀតក្រុមហ៊ុនយើងពីររៀបចំកិច្ចប្រជុំដេញថ្លៃអ្នកផ្គត់ផ្គង់ពេលនោះក្រុមហ៊ុនចិញ្ចឹមធំរាប់រយនឹងចូលរួមខ្ញុំសង្ឃឹមថាអ្នកមកអញ្ចឹងទើបដឹងថាឧបសគ្គនៅត្រង់ហ្នឹងប្រើលេខមិនអាចឈ្នះកុំព្យូទ័របានទេអង្គុយចុះសិនមានរឿងចង់ពិភាក្សាជាមួយចាងមានរឿងអីធំម្លេះធ្វើផ្លូវការម្លេះខ្ញុំសម្រេចទៅឡើងប្រព័ន្ធគ្រប់គ្រងកសិដ្ឋានឆ្លាតវៃប្រព័ន្ធអីថ្លៃណាស់និយាយឲ្យខ្លីគឺដាក់ស្លាកអេឡិចត្រូនិកជ្រូកនីមួយបង្កើតទិន្នន័យផ្ទាល់ខ្លួនពីកើតដល់ចេញលក់កម្ដៅខ្លួនចំណីប៉ុន្មានឆ្នាំអីខ្លះមើលលើកុំព្យូទ័របានប្រព័ន្ធនេះតម្លៃប្រហែលជាង50,000ចាង50,000កសិដ្ឋានយើងតម្លៃប៉ុន្មានឯងចង់ខ្ទេចខ្ទីអស់ទ្រព្យឬចាងបងហ្វីងនិយាយយើងមានជ្រូកតែ3000ខ្ញុំនឹងពូសនសរសេរក្នុងសៀវភៅក៏ល្អដែរចាំបាច់ដាក់របស់ថ្លៃនឹងពូសនអង្គខ្ញុំយល់ពីការព្រួយបារម្ភតែអ្នកត្រូវយល់យើងមិនប្រឈមនឹងអ្នកទិញជ្រូកនៅភូមិក្រុមហ៊ុនពីរជារោងចក្រសាច់ធំជាងតែក៏មិនអាចលេបត្របាក់យើងចិញ្ចឹមជ្រូកឲ្យលុយម្ដងធ្វើយឺតមិនបានទេចាំមិនបានទេផ្សារវាមិនយើងប្រោបកចាស់គេត្រូវការរបស់ទំនើបបើគ្មានប្រព័ន្ធមិនអាចចូលដេញថ្លៃបាន50000នៅខ្ញុំបានតាក់ទងអ្នកអភិវឌ្ឍសរុបទៅត្រូវការ30000ខ្ញុំទៅខ្ចីធនាគារចាំខ្ចីលុយទៀតឈួតហើយអញពិតជាឈួតបងហ្វីងគិតច្បាស់វាប្រថុយណាស់បើសិនដេញថ្លៃមិនបានយើងគ្មានពាក្យថាបើសិនទេធ្វើចំនួនខ្លាចរឿងមិនដែលចំណេញទេរឿងនេះខ្ញុំសម្រេចចិត្តហើយអីនឹងហើយចប់មួយមិនបានទេប៉ារ៉ាម៉ែត្រនេះត្រូវកែបើមិនដូច្នោះទេទិន្នន័យនឹងយឺតអួយព្រះវាច្បាស់ជាងខ្ញុំមើលខ្លួនឯងទៅទៀតលោកចិនអ្វីរួចរាល់អាចចាប់ផ្ដើមបានបន្ទប់ថែទាំលេខ37នេះហើយហៅថាកសិកម្មទំនើបសមាជខ្ញុំមកហើយចិនហ្វីងឯងជាអ្នកណាឯងធ្វើអីនៅបងថ្លៃនិយាយគ្នាល្អមានរឿងអីអង្គុយចុះនិយាយអង្គុយបងឯងឥឡូវគ្មានផ្លូវរស់ទេឯងវិញធ្វើចំនួនធំឡើងយើងនៅជាសាច់ញាតិគ្នាដែរឥឡូវផ្ទះយើងត្រូវគាត់យកទៅបញ្ចាំអស់ឯងចង់សម្លាប់យើងមែនធ្វើបែបនេះឲ្យយើងរស់យ៉ាងម៉េចខ្ញុំចង់លែងលះគាត់ហើយខ្ញុំគ្មានផ្លូវរស់ទៀតទេបងថ្លៃនិយាយដោយយុត្តិធម៌រឿងនេះអាចបន្ទោសខ្ញុំបានខ្ញុំធ្វើការឲ្យគាត់5ឆ្នាំដោយស្មោះចុងក្រោយចំណេញ3លានឲ្យខ្ញុំតែ10000ថែមទាំងថាមានខ្ញុំក៏ដូចគ្មានតែយើងជាសាច់ញាតិពិតចិនហ្វីងសាច់ញាតិពេលគាត់និយាយពាក្យនោះគាត់គិតថាខ្ញុំជាប្អូនជីដូនតែឯងមិនអាចមើលគេស្លាប់ទេជីវិតយើងមិនអាចបន្តទៀតទេការលែងលះជារឿងរបស់បងនិងបងជីដូនខ្ញុំមិនគួរជ្រៀតជ្រែកទេសៀវហ្វេងឥឡូវឯងមានសមត្ថភាពហើយមិនគិតពីញាតិសន្តានទៅខ្ញុំសូមណែនាំឯងមួយម៉ាត់បើជីវិតនេះមិនអាចទ្រាំគួរតែលែងទៅបងហ្វេងឯងមិនជួយអីទេអឺកូចាំទុកថាផ្លូវខ្លះគឺគេជ្រើសរើសដោយខ្លួនឯងបងជីដូនខ្ញុំជ្រើសធ្វើជាមនុស្សអាក្រក់ដូច្នេះគាត់ត្រូវទទួលផលវិបាកទាំងអស់ខ្ញុំជួយគាត់មិនបានទេហើយក៏មិនចង់ជួយដែរយ៉ាងម៉េចដែរបងហ្វេងយើងចូលបានហើយឬចូលហើយល្អណាស់បងហ្វេងខ្ញុំដឹងថាព្រះឲ្យនេះសុទ្ធតែសត្វសរុប15ក្រុមយើងជាក្រុមតូចជាងគេទៅល្អយើងនឹងផ្ដួលពួកគេម្ដងមួយហ៊ូមូមានក្រុមអ្នកជំនាញល្អបំផុតក្នុងប្រទេសថាវិការរឹងមាំបំផុតនិងខ្សែសង្វាក់ផលិតកម្មពេញលេញការសហការជាមួយក្រុមហ៊ុនលៀងហ៊ូនឹងជាការរួមបញ្ចូលគ្នាដ៏ខ្លាំងបង្កើតភាពជោគជ័យរួមគ្នា
បងហ្វេងបរិយាកាសនេះគួរឲ្យខ្លាចណាស់យើងមានតែពីរនាក់តែវាមើលទៅថោកទាបយើងមកលក់សាច់ជ្រូកមិនមែនមកប្រកួតសម្រស់ទេរបស់ល្អមិនមែននិយាយតែមាត់ទេសូមអរគុណលោកវ៉ាងចំពោះការបង្ហាញសូមអញ្ជើញក្រុមបន្ទាប់សហគមន៍សាន់ហឺសហគមន៍សាន់ហឺអីគេហ្នឹងឥឡូវសំបីតែអ្នកស្រុកដេញថ្លៃជាមួយសន្តិសុខធ្វើអីគេលោកវ៉ាងនិយាយត្រូវគេមកតែចង់ឲ្យគេស្គាល់មុខមែនទេមិនអីទេឯងឈរនៅទីនោះកុំនិយាយអីលោកនេះឯកសារបង្ហាញរបស់លោកនៅណាគណៈកម្មការទាំងបងប្អូនរួមការងារទាំងអស់ខ្ញុំគ្មានភើទេព្រោះខ្ញុំមិនចង់និទានរឿងក៏មិនចង់និយាយពីអារម្មណ៍ខ្ញុំនិយាយតែទិន្នន័យសមាមាត្រសាច់ជ្រូករបស់សហគមន៍ខ្ញុំគឺ 2.4 ទៀបជាងមធ្យមភាគឧស្សាហកម្ម 0.3 គាត់ហ៊ានអួតយ៉ាងមិនអាចទេអត្រាស្លាប់ 1.2 ទៀបជាងមធ្យមភាគឧស្សាហកម្ម 2 ការប្រើថ្នាំពេទ្យសត្វទៀបជាងមធ្យមភាគ 40ខ្ញុំមានប្រព័ន្ធតាមដានពេញលេញជ្រូកនេះមួយពីកំណើតដល់ចេញក្រៅទិន្នន័យទាំងអស់អាចពិនិត្យបានសហគមន៍ខ្ញុំតូចជាងតែថ្លៃដើមទៀបជាងគេគុណភាពក៏ខ្ពស់ជាងគេសូមអរគុណលោកចេនហ្វុងពិតជាគួរឲ្យភ្ញាក់ផ្អើលណាស់គណៈវិនិច្ឆ័យនឹងដាក់ពិន្ទុខ្ញុំសូមប្រកាសថាសហគមន៍សានចូលក្នុងបញ្ជីអ្នកផ្គត់ផ្គង់កម្រិតទី1របស់ក្រុមហ៊ុនអបអរសាទរបងហ្វុងយើងជោគជ័យហើយចេនហ្វុងល្អណាស់អ្នកពិតជាមោទនភាពរបស់ស្រុកជីងសានជាមោទនភាពរបស់ស្រុកទាំងមូលលោកអភិបាលស្រុកលីវសសាហូពេខ្ញុំគ្រាន់តែជាអ្នកចិញ្ចឹមជ្រូកអីអ្នកជាសហគ្រិនខ្ញុំបានរាយការណ៍ទៅទីក្រុងដាក់ពាក្យសុំឲ្យអ្នកជាសហគ្រាសកសិកម្មជាគោលនយោបាយអ្វីត្រូវការយើងឲ្យសូមស្ដាប់ទាំងអស់គ្នាខ្ញុំសូមប្រកាសដំណឹងល្អបងហ្វុងបានចុះកុងត្រាដំបូងជាមួយក្រុមហ៊ុនលៀងហួយគង់ជ្រូក2000ក្បាលរៀងរាល់ខែកុងត្រារយៈពេល3ឆ្នាំក្រុមហ៊ុនលៀងហួយនៅសល់តែ2ទៀតនេះមានន័យថាទំហំផលិតកម្មយើងត្រូវការឡើងទ្វេដងបងហ្វុងទីមើលអ្នកណាមកស្ថាប័នវិនិយោគធំជាងគេក្នុងទីក្រុងឈ្មោះឡានសានខេពីថចង់ជួបអ្នកថានឹងវិនិយោគ10លានមិនខ្ចីទេអី10លាននឹងណាហើយនាយករោងចក្រចំណីសត្វហ៊ូប៉ៃគាត់ថាចង់រួមដៃគ្នាឬម៉ាស៊ីននិងបច្ចេកទេសគាត់ចេញអត់ទេបងហ្វឹងលុយនឹងឱកាសដែលមកដល់មកហេតុអីយើងមិនយកសូម្បីតែអ្នកអភិវឌ្ឍដីធំជាងគេក្នុងចង់ទីអ្នកទៅគ្រប់គ្រងផ្នែកកសិកម្មគាត់ប្រាក់ខែដល់ទៅ8ខ្ទង់គោឆ្កែមកនេះអញឃើញនឹងអីទេគ្រឹះអញ្ចឹងគ្រឹះនឹងហើយអាគារខ្ពស់ប៉ុណ្ណាមិនអាស្រ័យលើដំបូលស្អាតតែអាស្រ័យលើគ្រឹះរឹងមាំប៉ុណ្ណាឥឡូវនេះយើងកំពុងចាក់គ្រឹះតែគោឆ្កែចាំទុកលុយរកមិនចេះអស់ទេតែផ្លូវត្រូវដើរមួយឥឡូវខ្ញុំពង្រីកធំពេកមនុស្សបច្ចេកទេសការគ្រប់គ្រងមិនមើលទៅដូចជាល្អតែពិតជាផ្ទះលើអាកាសខ្យល់បក់មកដួលមិនខានកូនអាក្រក់ឈ្មោះចិនវឹងរបស់លោកប្រធានជាឥឡូវកាន់តែឆ្មើងឆ្មៃដណ្ដើមបានការបញ្ជីទិញពីស្មាបន្ទុយឡើងទៅលើមេឃកូនជ្រូកនៅតាមស្រុកជាច្រើនត្រូវគាត់ទិញអស់នេះចង់កាត់ផ្លូវលោកប្រធានយើងមិនអាចមើលគាត់ជាប្រធានសមាគមបើលោកនិយាយតែមួយម៉ាត់កាត់ចំណីបិទប្រាក់កម្ចីមើលគាត់រត់លេងរួចអួយព្រះចិត្តប្រញាប់ឆ្អិនទៅហើយលោកប្រធានមានន័យថាម៉េចចាំរោងចក្រគាត់សង់ហើយជ្រូកចិញ្ចឹមពេញបំណុលដាក់ពេញចាំស្លាប់គាត់រឹងហើយហើខ្ពស់ទើបកាត់ទើបធ្លាក់ឈឺពូកែណាស់លោកជៀនលោកប្រធានពូកែណាស់បងហ្វឹងមានរឿងធំហើយបងភ្នំមានរឿងធំកើតឡើងហើយអីវិស័យហ្នឹងលុយយើងចិត្តអស់ហើយមើលទៅពោតនឹងសន្តែកឡើងថ្លៃទាំងអស់មួយយប់ឡើងជិត 30% តម្លៃដែលយើងចុះកុងត្រាគឺគិតតាមថ្លៃដើមចាស់ឥឡូវវាផ្លាស់ប្ដូរបែបជ្រូកមួយក្បាលខាប់$200ជ្រូករាប់ពាន់ក្បាលខាត់ប៉ុន្មានទៅដឹងហើយបងហ្វឹងរឿងនេះមិនមែនតូចទេចាំយើងទៅជួបស៊ូសុងនៃសមាជទីផ្សារបែបនេះយើងក៏មិនអាចគ្រប់គ្រងបានដែរឡើងថ្លៃបន្តិចក៏សំដែរទេមិនបានទេហេតុអីកុងត្រាគឺវាជាមុខមាត់យើងជាកេរឈ្មោះយើងថ្ងៃនេះវត្ថុធាតុឡើងថ្លៃយើងទៀតថ្ងៃស្អែកតម្លៃធ្លាក់វិញគេទាឲ្យយើងបញ្ចុះធ្វើជំនួយមើលតែមុខមិនបានទេចាំអីធ្វើមិនទៅមិនអាចមើលខាតស្លាប់ទេអ្នកណាថាត្រូវចាំស្លាប់វត្ថុធាតុថ្លៃយើងរកវិធីបដូរវាចេញយកចំណីបង្កកំណើតជំនួសសណ្ដែកតាមទ្រឹស្ដីវាអាចធ្វើបានទាំងជួយពុះវៀនជ្រូកធ្វើឲ្យសាច់ជ្រូកឆ្ងាញ់ជាងតែត្រូវការបច្ចេកទេសខ្ពស់មេរោគសេតុនសំណាំបើគ្រប់គ្រងមិនល្អចំណីទាំងលោតខូចថែមទាំងមានជាតិពុលខ្ញុំយល់ហើយអរគុណលោកចាងគិតរឿងនេះដូចម្ដេចកើតរបស់ដែលគេចោលចាយមកដល់ដៃលោកខ្លាយជារបស់មានតម្លៃជ្រូកហូបអីនេះបានអញហិតមើលក្លិនជូរឈ្ងុយនេះជ្រូកចូលចិត្តមិនត្រឹមតែហូបទាំងហូបពូលីខ្ញុំគិតហើយយកចំណីបង្កកំណើតជំនួសសណ្ដែកថ្លៃដើមយើងចុះដល់15ហោបជាងមុនឡើងហើយជ្រូកចំនួនដំបូងវាធំឡើងស្អាតសុខភាពក៏ខុសគ្នាដែរពិតជាល្អមែននេះហើយហៅថាចេះគិតពេលអត់លុយមិនអាចថាវត្ថុធាតុថ្លៃហើយយើងឈប់ចិញ្ចឹមជ្រូកទេវិធីតែងតែច្រើនជាងបញ្ហាស៊ូស្ដីលោកស៊ូលោកចេនខ្ញុំស៊ូឈីងមកពីសមាជលោកស៊ូកុំបារម្ភពីថ្លៃចំណីកុងត្រាយើងមិន
លោកចេនខ្ញុំមិនមកនិយាយឡើងខ្ញុំទូរស័ព្ទមកប្រាប់ថាការងារលោកខ្ញុំស៊ូឈីងពិតជាលោកស៊ូនិយាយនេះជាអ្នកផ្គត់ផ្គង់រាប់សិបនាក់យំស្រែកចង់ឡើងមានហេតុផលគ្រប់យ៉ាងតែលោកវិធីកាត់បន្ថយថ្លៃដើមរក្សាលោកចេនទស្សនៈរបស់លោកខុសពីគេខ្ញុំបានស្នើទៅក្រុមហ៊ុនចាប់ពីថ្ងៃនេះសហគមន៍របស់លោកគឺជាដៃគូយុទ្ធសាស្ត្ររបស់យើងពីនេះទៅផលិតផលសាច់ជ្រូកគុណភាពខ្ពស់នឹងទិញពីលោកជាមុនគ្មានកំណត់អស់ហើយគ្មានអ្វីសល់ទេលីវហ្វាងអញអាក្រក់ណាស់ចិនវឹងព្រោះតែឯងបងវឹងមិនចង់ធ្វើការជាមួយចៅតាឈៀងទេចេនវឹងឯងជាមនុស្សកំសាកចេញមកចេនវឹងចេញមកបងឈៀងស្រវឹងហើយមែនទេយប់ហើយមកឈួតអីចេញទៅអត់មានអីនិយាយទេចេនវឹងឯងមានអីម៉ានគ្រាន់តែជាអ្នកចាក់ថ្នាំមកខ្វក់បើអត់ខ្ញុំទទួលឯងស្លាប់អត់ឃ្លានភ្លើហើយឯងជាមនុស្សឥតកូនឯងយកអ្វីទាំងអស់ពីខ្ញុំឯងនិយាយរឿងអីឥតប្រយោជន៍ឲ្យគាត់ជារបងហ្វីងជាចប់ហើយគាត់នឹងទៅឯងប្រពន្ធខ្ញុំបាត់ហើយផ្ទះក៏គ្មានដែរអ្វីទាំងអស់ក៏គ្មានហេតុអីឯងទៅស្រួលជាងខ្ញុំបងថ្លៃកុំបើកឡានក្រោយផឹកស្រាហើយអ្នកបើកជំនួសមកហេតុអីឯងពូកែជាងខ្ញុំគ្រប់យ៉ាងចៅតាឆាំងតាមការពិនិត្យកម្រិតជាតិស្រាក្នុងឈាមឯងគឺ210មីលីក្រាមក្នុង100ចាត់ទុកជាបើកបោកយោងតាមច្បាប់ចរាចរណ៍ឥឡូវខ្ញុំដាក់ទោសឯងថាអីដាក់ទោសខ្ញុំអូចៅហ្វាយចៅចេញមកហើយល្អហើយកសិដ្ឋានជ្រូកឯងឥឡូវជារបស់ខ្ញុំជ្រូកឯងមិនគ្រប់គ្រាន់សងបំណុលចំណេញខ្ញុំទេហេតុអីព្រះអើយលោកចេនសូមអបអរសាទរខ្ញុំតំណាងឃុំមកជូនអំណោយលោកអភិបាលឃុំលេអរគុណច្រើនសូមអង្គុយសិនលោកថែមទឹកតែលោកចេនក្រុមហ៊ុនហ្វុងរួយកសិឥឡូវជាក្រុមហ៊ុនល្បីរបស់ក្រុងយើងក្នុងរយៈពេលខ្លីធ្វើអាជីវកម្មដល់កម្រិតជួយអ្នកភូមិយើងឲ្យមានជីវភាពនេះជាស្នាដៃពិតប្រាកដក្រុមហ៊ុនខ្ញុំមិនដែលគិតថានឹងជាប់ពាក្យនេះទេចាំបាច់ណាបងហ្វីងជាអ្នកណាលោកអភិបាលឃុំស្លាកនេះធ្ងន់ពេកយើងគ្រាន់តែធ្វើអ្វីដែលឯងសមនឹងទទួលខំធ្វើការទីក្រុងនឹងខេត្តមើលឯងផ្លូវនេះនៅវែងឆ្ងាយយើងជាកម្លាំងខ្នងដ៏រឹងមាំរបស់ជួរនេះមិនមែនដើម្បីអួតទេគឺរំលឹកយើងពីទំនួលខុសត្រូវធំលោកចេនសូមអបអរក្រុមហ៊ុនបើកដំណើរការលោកនាយកស៊ូខ្យល់អីនាំមកសូមចូលមកល្អណាស់មើលទៅដូចជាក្រុមហ៊ុនធំពិតថ្ងៃនេះខ្ញុំក៏ចង់ផ្ដល់អំណោយបើកអាជីវកម្មដល់អ្នកដែរអំពីការសហការសាឡាងហ៊ុយហ្វេងរួយគម្រោងមូលដ្ឋានចិញ្ចឹមសត្វទំនើបផលិតបាន100,000 ក្បាលក្នុង100,000 ក្បាលអ៊ុយរោងចក្រគម្រោងនេះវិនិយោគសរុបពីក្រុមហ៊ុនឡាងហ៊ុយយើងចេញ 60% គឺ120 លានចុះយើងវិញហ្វេងរួយត្រូវធ្វើអីហ្វេងរួយផ្ដល់បច្ចេកការគ្រប់គ្រងនិងក្រុមប្រតិបត្តិការនិយាយឲ្យខ្លីយើងចេញលុយចេញមនុស្សក្រោយសាងសង់រួចហ្វេងរួយមានភាគហ៊ុន 40% គឺ80 លានយើងប្រើបច្ចេកទេសនិងដើម្បីទទួលបានភាគហ៊ុនតម្លៃលោកចេនក្រុមហ៊ុនយើងជឿជាក់យ៉ាងខ្លាំងលើបច្ចេកទេសនិងរបៀបគ្រប់គ្រងរបស់លោកការសហការនេះសម្រាប់ភាគីទាំងពីរគឺជាឱកាសដ៏ធំមួយលោកស៊ូសូមអរគុណចំពោះការជឿទុកចិត្តពីក្រុមហ៊ុនឡាងហ៊ុយសូមឲ្យការសហការសូមឲ្យជោគជ័យលោកចេនលោកធូសូមមើលត្រង់ប្រព័ន្ធចិញ្ចឹមសត្វឆ្លាតវៃស្វ័យប្រវត្តិចូលពីប្រព័ន្ធទំនើបជាងគេចាប់ពីការផ្ដល់ទឹកមានសីតុណ្ហភាពថេរនិងខ្យល់ចេញចូលតែធ្វើដោយកុំព្យូទ័រនៅបន្ទប់ស្វ័យប្រវត្តិលោកចេនឬទៅវាល្អណាស់តែថ្លៃដើមហើយបើប្រព័ន្ធខូចខាតសំណួររបស់លោកការវិនិយោគដំបូងនៃប្រព័ន្ធនេះពិតតែវាអាចកាត់បន្ថយថ្លៃពលកម្មឲ្យទាបបំផុតតាមការរចនារបស់កម្មករម្នាក់អាចគ្រប់គ្រងជ្រូកបាន 5000 ក្បាលយ៉ាងស្រួលចំណែកបញ្ហាយើងមានប្រព័ន្ធបំរុងនិងការគ្រប់គ្រងវិស្វករតាមអនឡាញហានិភ័យត្រូវបានគ្រប់គ្រងឲ្យនៅតិចបំផុតហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺការអាចធ្វើឲ្យសមាមាត្រសាច់និងចំណីល្អហើយកាត់បន្ថយហានិភ័យនៃជំងឺឲ្យបានច្រើនបំផុតអ្វីដែលសន្សំបាននោះគឺជាប្រាក់ចំណេញសុទ្ធទាំងអស់លោកចេនខ្ញុំធ្វើអាជីវកម្មសាច់អស់30ខ្ញុំគិតថាខ្ញុំចេះច្បាស់ពីការចិញ្ចឹមជ្រូកប៉ុន្តែថ្ងៃនេះបានស្ដាប់ខ្ញុំដឹងថានៅមានអ្នកពូកែជាងខ្ញុំទៀតលោកជាអ្នកចិញ្ចឹមជ្រូកដែលចេះបច្ចេកទេសជាងគេដែលខ្ញុំទូសរសើរហួសហើយខ្ញុំគ្រាន់តែចូលចិត្តធ្វើអ្វីឲ្យល្អបំផុតតែហាធ្វើឲ្យល្អបំផុតនេះល្អណាស់ស៊ូឈីងភ្នែកអ្នកមិនខុសទេក្រុមហ៊ុនឡាងហ៊ុយសហការជាមួយលោកគឺត្រូវហើយប្រធានខ្ញុំធ្លាប់និយាយរួចហើយសមត្ថភាពរបស់លោកចេនគឺលើសពីអ្វីដែលយើងថ្ងៃនេះខ្ញុំសូមដាក់ពាក្យនេះទុកចាប់ពីពេលនេះទៅជ្រូកទាំងអស់របស់ក្រុមហ៊ុនឡាងហ៊ុយក្រុមហ៊ុនហ្វុងរួយកសិកម្មជាដៃគូអាទិភាពលោកប្រធានសមាគមឈៀងថ្ងៃនេះប្រធានក្រុមហ៊ុនឡាងហ៊ុយបានទៅភូមិឈៀងសានផ្ទាល់ជួបលោកចេនហើយថែមទាំងនិយាយថាជ្រូករបស់ឡាងនឹងយកពីគាត់ជាមិនត្រឹមតែប៉ុណ្ណោះខ្ញុំហៅថារោងចក្រដំណាក់កាលទី1មានទុនវិនិយោគសរុបឲ្យគាត់ធ្វើជោគទីផ្សារសាច់ជ្រូកក្រៅយើងនៅមានផ្លូវរស់ទៀតម្នាក់មកពីក្រៅទើបមកដល់មិនយូរចង់មកធ្វើតាមអំពើចិត្តនៅទីនេះគិតថាពួកយើងអ្នកចំនួនមុនទុំខ្សោយប៉ុន្តែគាត់ជាអ្នកនាំឥឡូវគាត់មានក្រុមហ៊ុនធំគ្រប់គ្រងពីអំណាចនេះយើងមិនអាចប្រឈមបានទេឡាងហ៊ុយ
ឡើងនេះចុះមកក៏មិនអាចនេះគឺក្រុមជាទឹកដីរបស់យើងគាត់ចេនហ្វុងចង់តាំងត្រូវរៀនគោរពអ្នកស្រុកគាត់មិនចង់សង់ដូច្នេះយើងដោះស្រាយអង្គវាងចំណេះអង្លីការចាងក្រុមដឹកជញ្ជូនចាប់ពីថ្ងៃស្អែកទៅអ្នកណាហ៊ានធ្វើការគឺជាការប្រឆាំងនឹងខ្ញុំឈៀនវ៉ាន់លូលោកប្រទេសនេះមិនមែនជាការកាត់ផ្លូវរកលុយគេដោយចំទេវាខុសច្បាប់ហើយច្បាប់នៅក្រុងជើងឆេងអ្វីដែលខ្ញុំឈៀនវ៉ាន់ខ្វាន់និយាយគឺជាច្បាប់ខ្ញុំចង់ឲ្យគាត់ដឹងគ្មានការយល់ព្រមនៅក្នុងកសិដ្ឋានសូម្បីតែរោមជ្រូកមួយក៏មិនអាចដឹកចេញបានដែរយើងជាមន្ទីរបរិស្ថានក្រុងទទួលពាក្យបណ្ដឹងពីប្រជាកសិដ្ឋានចិញ្ចឹមរបស់អ្នកមានក្លិនរំខានឥឡូវត្រូវធ្វើការត្រួតពិនិត្យនៅកន្លែងនេះជាលិខិតជូនដំណឹងត្រួតពិនិត្យសូមស្វាគមន៍ថ្នាក់ដឹកនាំទាំងអស់មកត្រួតយើងខ្ញុំនឹងសហការយ៉ាងពេញលេញអ្នកគឺលោកឈិនយើងទទួលរបាយការណ៍សាច់ជ្រូកមួយបាច់ពីសហគមន៍មានសំណល់ថ្នាំពេទ្យសត្វលើការបិទត្រានឹងយកទៅពិនិត្យជាមិនអាចទេជ្រូកយើងគ្មានបញ្ហាអីទេយើងជាមន្ទីរពន្ធដារមកត្រួតពិនិត្យតាមការវិភាគសូមផ្ដល់ឯកសារកណ្នីនិងវិក័យប័ត្រចាប់តាំងពីក្រុមហ៊ុនអ្នកបង្កើតសូមផ្ដល់មកនេះច្បាស់ជាចិត្តនារករឿងយើងហើយបរិស្ថានពន្ធដារមកទាំងអស់ក្នុងមួយថ្ងៃប្រកាសជាឈៀនវ៉ាន់ហូពេញជ្រងចាស់នោះហើយដែលដើរទូពីក្រោយឈួតហើយទាំង3នេះជាទីភ្នាក់ងារសំខាន់ណាស់កូននិយាយត្រូវនេះមិនមែនជារឿងចៃបរិស្ថានចាប់ពីសុវត្ថិភាពចំណីអាហារពន្ធដារពិនិត្យឲ្យកណ្នីសង្កត់ពី3ខាងនេះចង់ចុចយើងឲ្យស្លាប់តែម្ដងអញ្ចឹងយើងធ្វើម៉េចឲ្យគេញ៉ៃញ៉ៃបែបនេះពូសួនចូលយកទិន្នន័យបញ្ចេញទៅកខ្វក់ទាំងអស់ពីស្ថានយើងតាំងនឹងរបាយការណ៍ត្រួតពិនិត្យទាំងអស់ចេញកុំឲ្យខុសសំបីតែចំណុចខ្ញុំចង់បានកំណត់ត្រាដើមបាទខ្ញុំនឹងធ្វើពេញមួយយប់អង្គរអ្នកដែលត្រូវគេយកទៅពិនិត្យនោះចូលយកជ្រូកទាំងអស់ពីទៅឲ្យស្ថាប័នឯករាជ្យដែលមានសិទ្ធិអំណាចធ្វើការត្រួតពិនិត្យហើយទៅភ្លាមតាក់ទងក្រុមហ៊ុនបរិស្ថានល្អបំផុតមិនថាត្រូវឲ្យគេយកឧបករណ៍មកបងខ្ញុំយល់ហើយគាត់ថាខ្ញុំគ្មានខ្ញុំនឹងដំឡើងឧបករណ៍បន្សុទ្ធខ្យល់ឲ្យខ្លាចជាអុកចុងក្រោយទៅរកក្រុមហ៊ុនកណេល្អបំផុតក្នុងក្រុងមកធ្វើបន្ថែមមកត្រូវត្រួតពិនិត្យកណនីយើងឡើងវិញឲ្យត្រូវគ្នាមួយកាក់ក៏មិនខុសខ្ញុំទៅធ្វើខ្ញុំមិនជឿទេមនុស្សស្អាតមិនខ្លាចស្រមោលជឿនៅវឹងខ្ញុំគេនិយាយខាងអ្នកមិនដែរជំហានមុន1000នេះត្រូវការឲ្យខ្ញុំជួយរកអ្នកសម្របសម្រួលទេអរគុណស៊ូឈីងខ្ញុំទទួលចិត្តហើយតែលើកនេះមិនបែរអ្វីគេចង់រករឿងឲ្យឃើញទុកឲ្យគេរកទៅឲ្យគេយកកែវពង្រេកមកពិនិត្យឲ្យមកចប់ទៅទៀតពេលគេពិនិត្យឲ្យគ្រប់កន្លែងយើងនឹងគ្មានចំណុចខ្សោយពីនេះទៅអ្នកណាក៏មិនអាចប្រើល្បិចនេះទៀតខ្ញុំយល់ហើយជឿនវឹងអ្នកតែងតែប្រែវិបត្តិជាឱកាសមិនហើយអានោះច្បាស់ជាសុំទោសហើយប្រធានស្ថានភាពមិនធម្មតាទេខាងការិយាល័យថាវឹងរួយកសិកម្មកែលម្អរួចក្នុងរយៈលទ្ធផលល្អជាងគេថែមផ្ញើលិខិតសរសេរខាងក្រសួងត្រួតពិនិត្យគេយកទៅពិនិត្យពេញរាប់សិបមុខទាំងអស់បានលទ្ធផលចេញក្រសួងថាការត្រួតពិនិត្យគឺជាការយកច្រឡំខាងពន្ធដារវិញក្រុមហ៊ុនកណេឲ្យល្អបំផុតធ្វើសៀវភៅឲ្យរាប់ស្មារតីការដ្ឋានពន្ធពិនិត្យត្រឹមតែរករឿងថែមទាំងសរសើរថាប្រព័ន្ធហេរ៉ាគួរយកទៅផ្សព្វផ្សាយសុទ្ធតែជាមនុស្សខ្ញុំឲ្យឯងទៅមិនមែនឲ្យទៅសរសើរគាត់ទេពេលនេះនៅខាងគេកំពុងនិយាយគ្នាថាហុងរួយកសិកម្មជាក្រុមមិនខ្លាចគេពិនិត្យទេខាងជេនហ្វុងមិនត្រឹមតែមិនចាប់គាត់ឲ្យថែមទាំងឲ្យគាត់ប្រាដៃខ្ញុំធ្វើឲ្យខ្លួនឯងភ្លឺថ្លាថែមទៀតលេងផ្លូវការមិនឈ្នះក៏លេងផ្លូវក្រោមលោកជេនមិនល្អទេមានរឿងធំហើយមេឃរលំហើយធ្ងន់ជាងមេឃរលំទៅទៀតលោកមើលហូហ្វាចំណីសត្វសាន់ហាចំណីសត្វនិងឡៅគុតគង់ធំបីទើបតែផ្ញើហ្វាក់មកក្នុងពេលតែមួយថាគេផលិតមិនគ្រប់ចង់កាត់ការគុតគង់របស់យើងនេះមិនមែនលេងសើចទេបើគេកាត់នឹងយើងខូចអស់ភ័យអីមកជាមួយខ្ញុំនេះជារបស់យើងចាប់ផ្ដើមតាំងពី2ខែមុនឈៀនវ៉ាន់ដានលើកមុនចាញ់ច្បាស់ជាប្រើល្បិចក្រំដីទៀតកាត់ខ្សែសង្វាក់គុតគង់យើងជាវិធីសាមញ្ញនិងមានប្រសិទ្ធភាពអញ្ចឹងលោកចាប់ផ្ដើមស្តុកវត្ថុធាតុដើមតាំងពីហើយសង់រោងចក្រសម្ងាត់ទៀតធ្វើជំនួយត្រូវឲ្យអ្នកដទៃកាន់អាយុជីវិតគុតគង់ទាំងនោះខ្ញុំស៊ើបអស់ហើយសុទ្ធតែជាមួយសមាគមឈៀនវ៉ាន់ដានទុកចិត្តគេរៀបដូចដាក់ឲ្យគេកាប់ឥឡូវយើងផលិតចំណីខ្លួនថោកជាងហើយគុណភាពក៏ល្អជាងលោកពិតជាអស់ខ្ញុំចេះដឹងចិត្តគំនិតរបស់មេកញ្ចេះចាស់នោះអស់ហើយមិនហើយឯងនោះនឹងគាត់ច្បាស់ជាក្តៅដូចអង្កាមលើភ្លើងហើយច្បាស់ជាទូរស័ព្ទទៅគ្រប់កន្លែងហើយអង្វរគ្រប់គ្នាហើយទូរស័ព្ទទៅគ្រប់កន្លែងអង្វរគ្រប់គ្នាហើយមានអីក៏និយាយមកប្រធានធ្វើមិនចំអះអីចឹងមានអ្នកដែលយើងដាក់នៅរោងចក្រចំណីខ្លះរីកាមកអ្នកដែលយើងដាក់នៅខាងហ្វឹងរួយកសិកម្មរីកាមិនទាន់មានទូរស័ព្ទមួយខាងហ្វឹងរួយកសិកម្មមិនបានទូរស័ព្ទមួយដួងក៏មិនអាចទៅស្តុករបស់គាត់ទុកបានតែ3ថ្ងៃទេមិនគ្រប់គ្រាន់ឬក៏គាត់ចាំស្តុកទុកបានតែ3ថ្ងៃមិនត្រឹមតែមិនប្រញាប់ឬក៏គាត់ចាំកសិដ្ឋានជ្រូកគាត់ថ្ងៃមិនត្រឹមតែប៉ុណ្ណោះថែមទាំងបង្កើនកសិដ្ឋានជ្រូកគាត់យើងឲ្យមនុស្សថែមទាំងបង្កើនបរិមាណចំណីឃើញអីខ្លះមនុស្សយើងទៅនិយាយមកឃើញថាគាត់សង់រោងចក្រចំណីនិយាយមកហើយ2ខែមុនចាប់ផ្ដើមទិញពោតនិងសណ្ដែកសៀងយ៉ាង2ខែឃ្លាំងដាក់វត្ថុធាតុដើមគោដោយពោតនិងសណ្ដែកសៀងឃ្លាំងដាក់វត្ថុធាតុដើមគោដោយភ្នំ2ខែមុនគាត់ចេះទីពីរឿងរបស់ខ្ញុំតាំងពី2ខែមុនទីពីវិធីរបស់ខ្ញុំអញ្ចឹងទៅគុណិតល្អអញ្ចឹងទៅមិនដឹងថារូបកាយល្អដែរឬក៏ដឹងពីរូបកាយដែរឬក៏ឲ្យចៅតាឈៀងមកជួបខ្ញុំប្រាប់គាត់ថាឲ្យចៅតាឈៀងមកជួបខ្ញុំមានចំនួនធំមួយគ្រប់គ្រាន់ឲ្យគាត់ស៊ីមួយឆ្នាំមានចំនួនធំមួយគ្រប់គ្រាន់ឲ្យគាត់ស៊ីមួយឆ្នាំចៅតាឈៀងគិតច្បាស់ហើយឬនៅពេលវេលាប្រធានឈៀនមានតម្លៃណាស់ខ្ញុំធ្លាប់ចិញ្ចឹមជ្រូកខ្ញុំធ្វើការគ្មានសិលធម៌បែបនេះមិនកាត់ទេគ្មានសិលធម៌មានតម្លៃប៉ុន្មានអាចជួយសងបំណុលលបែង3សែននោះបានឬក៏អាចឲ្យប្រពន្ធឈឺរបស់ឯងរស់ឡើងវិញកុំនិយាយពីប្រពន្ធខ្ញុំអីអញ្ចឹងយកថាកូនឯងរៀនដល់ថ្នាក់ហើយនៅខ្វះថ្លៃសិក្សាមែននេះ$50,000ក្រោយពីធ្វើកំណុលឯងនឹងត្រូវលុបចោលឯងគ្រាន់តែយកឯកសារស្ថានីយ៍ការពារម្ដងប្រាប់ថាជិនហ្វុងលួចរូបមុនវាក់សាំងរបស់ឯងតែវាជារឿងខ្លាំងខ្លាយពិតឬខ្លាំងសំខាន់អីឯងគ្រាន់តែដឹងថាថ្ងៃនេះមិនយកលុយស្អែកអ្នកជំពាក់នឹងកាត់ដៃជើងជ្រើសរើសខ្លួនឯងឲ្យឯង3ថ្ងៃក្រោយយកឯកសារទៅប្តឹងឬក៏រងចាំត្រូវគេធ្វើបាប
ចាំបន្តិចកូនជ្រូកចិត្តកាត់ហើយបើមកទិញកូនជ្រូកទៅរកអ៊ឹងកូននៅផ្ទះក្បែរនោះសួស្ដីមានរឿងអីទេឈៀនវ៉ាន់ជុងឲ្យខ្ញុំមកប្តឹងអ្នកថាអ្នកលួចរូបមន្តវាក់សាំងខ្ញុំឯកសារទាំងអស់នេះคล้ายៗអ្នកមើលដោះស្រាយទៅចេនហ្វុងម៉ោងនេះហើយមានរឿងអីឈៀនវ៉ាន់ជុងចាប់ផ្ដើមហើយគាត់ចង់ឲ្យខ្ញុំចូលគុកពីបទលួចកម្មសិទ្ធិអីគាត់រកភស្តុតាងឃើញហើយគាត់បង្កើតភស្តុតាងឲ្យខ្ញុំយល់ហើយត្រូវការអ្វីពីខ្ញុំជួយតាក់ទងក្រុមច្បាប់កម្ពុជារាប់គេថាខ្ញុំនឹងប្តឹងឈៀនវ៉ាន់ជុងពីបទបរិហាកិច្ចលោកចេនខ្ញុំធ្វើការ20ឆ្នាំមិនដែលឃើញអ្នកណាយកភស្តុតាងคล้ายៗរបស់គេមកប្តឹងគេវិញពីបទបរិហាខ្លួនអសកម្មមិនដែលឈ្នះទេជីជាងរងចាំគេរសារជាងវីគេវិញពូកែណាស់លើកនេះស៊ីជាងគីរួមដៃជាមួយគូប្រស្តាំងច្បាស់លាស់ឈៀនវ៉ាន់ជុងទូមានអ្នកគ្រប់គ្រងក៏រត់មិនរួចដែរមានភស្តុតាងច្បាស់លាស់ទោះបីជាលុយវ៉ាន់ខ្វាមានអ្នកនៅពីក្រោយក៏ដោយក៏វាមិនអាចក្មេងអីនឹងហ៊ានមកប្រជែងជាមួយខ្ញុំកុំបារម្ភវានៅបានតែប៉ុន្មានថ្ងៃទៀតទេខ្ញុំបានរៀបចំអំណោយធំមួយសម្រាប់វាហើយគ្រប់គ្រាន់ឲ្យវានៅក្នុងគុកអស់មួយជីវិតអ្នកណាឲ្យឯងចូលមកដោយលោកឈុនវ៉ាន់ខ្វានយើងជាប៉ូលីសស្រុកយើងទទួលពាក្យបណ្ដឹងសង្ស័យថាលោកពាក់ព័ន្ធនឹងការក្លែងបន្លំកាច់បង្ខូចនិងជំលោកសហការជាមួយយើងក្នុងការស៊ើបអង្កេតអត់ទេអ្នកយល់ច្រឡំហើយគឺឈៀនហ្វុងជាអ្នកលួចរបស់ខ្ញុំជាអ្នករងគ្រោះយើងជឿតែភស្តុតាងចាប់ខ្លួនរបស់ទាំងនេះក៏ឈៀនហ្វុងដាក់ក្នុងសុវត្ថិភាពរបស់លោកដែរឬនាំខ្លួនទៅប្រធានក្រុមហ៊ុនវ៉ាន់ខ្វាន់ឈុនវ៉ាន់ខ្វាន់ត្រូវបានឃាត់ខ្លួនឈៀនហ្វុងឯងឡើងការសែតហើយអ្នកជំនួញទាំងមូលក្នុងក្រុងរញ៉េញ៉ៃអាយុតែ20ប៉ុន្មានឆ្នាំเป็นជ្រងចាស់ដែលដើរលេងអស់30ឆ្នាំវារោគស្លាប់ខ្លួនឯងលើកនេះឯងធ្វើដាច់ណាស់មិនទុកផ្លូវឲ្យវាសោះមិនមែនខ្ញុំចិត្តអាក្រក់ទេគឺគេចាប់ផ្ដើមមុនបើខ្ញុំមិនតបស្លាប់គឺខ្ញុំឯងគិតថាវាធ្លាប់ទុកផ្លូវឲ្យខ្ញុំទេសួស្ដីលោកឈិនខ្ញុំមកតាមការសុំរបស់លោកឈុនវ៉ាន់មកប្រាប់លោកនៅពាក្យមួយលោកឈុនថាក្មេងធ្វើការទុកផ្លូវគ្នាខ្លះថ្ងៃក្រោយជួបគ្នាសត្រូវគូផ្សាជីបើលោកព្រមបន្ធូរដៃយើងអាចចរចាលក្ខខណ្ឌបានទៅប្រាប់វាវិញពេលវាបញ្ជូនមនុស្សដឹកកសិដ្ឋានជ្រូករបស់ខ្ញុំវាគិតពីការទុកផ្លូវទេថ្ងៃក្រោយជួបគ្នាងាយខ្ញុំនឹងវាកុំឲ្យជួបគ្នាទៀតល្អជាងអរគុណខ្ញុំចង់និយាយតែ3ប្រយោគទី1ខ្ញុំសូមអរគុណសម័យនេះទី2អរគុណអសិករដែលទុកចិត្តខ្ញុំទី3អរគុណអ្នកដែលធ្លាប់មើលងាយខ្ញុំគឺគេដែលធ្វើឲ្យខ្ញុំដឹងសេចក្តីថ្លៃថ្នូរត្រូវតែរកដោយខ្លួនឯងសូមអបអរសាទរអ្នកជាអ្នកជំនួញសូមទ្រព្យថាទទួលរង្វាន់របស់អ្នកខុសពីគេណាស់ខ្ញុំមិនសូវចេះនិយាយពាក្យផ្លែកដឹងទេលើកទី1ដែលខ្ញុំទឹកស្ថានជ្រូករបស់អ្នកឃើញគំនរបាក់បែកដែលឆេះអស់ខ្ញុំគ្រាន់តែគិតថាអ្នកជាយុវជនមានមហិច្ឆតាសំនឹងឲ្យខ្ញុំភ្នាល់ម្ដងតែខ្ញុំមិននឹកស្មានអ្នកដល់ឲ្យខ្ញុំនៅការភ្ញាក់ផ្អើលម្ដងហើយការដោះស្រាយវិបត្តិគ្រួសាររហូតដល់ផ្ដួលរំលំមេក្នុងស្រុកឥឡូវអ្នកមិនមែនគ្រាន់តែមានមហិច្ឆតាទេអ្នកជាមនុស្សដំបូងដែលទុកចាំងពីខ្ញុំចាប់ផ្ដើមចិញ្ចឹមជ្រូកមកខ្ញុំគ្រាន់តែជឿលើភ្នែករបស់ខ្ញុំនេះទើបតែចាប់ផ្ដើមឬចុងក្រោយអ្នកនឹងទៅដល់កម្រិតណាសូមអរគុណភ្ញៀវទាំងអស់សម្រាប់ការចែកបន្តទៀតសូមស្វាគមន៍វាគ្មិនសន្និសេកនេះលោកចេនហ្វុងស្ថាបនិកក្រុមហ៊ុនកសិកម្មរសជាតិសួស្ដីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះចេនហ្វុងឆ្នាំមុនខ្ញុំជាពេទ្យសត្វត្រីក្រុមម្នាក់ដែលត្រូវបងប្អូនជីដូនចេញពីស្ថានជ្រូកដោយចោទប្រកាន់នោះខ្ញុំមានលុយតែ180000ប៉ុណ្ណោះមនុស្សជាច្រើនសួរខ្ញុំថាអាចកំបាំងជោគជ័យរបស់អ្នកចម្លើយរបស់ខ្ញុំមានតែពីរទេទី1ធ្វើជំនាញឲ្យខ្លាំងទី2ភ្ជាប់ភាពស្មោះត្រង់ទៅក្នុងឆ្អឹង3ឆ្នាំមុនខ្ញុំជាពេទ្យសត្វត្រីក្រុមម្នាក់ដែលត្រូវបងប្អូនជីដូនមួយដេញចេញពីស្ថានដោយចោទប្រកាន់មិនពិតអាក្បត់របស់ខ្ញុំដើមឡើយវាជារបស់ខ្ញុំសុទ្ធតែជារបស់ខ្ញុំល្អសូមអបអរសាទរលោកសូមទ្រព្យថារបស់លោករាល់ឆ្នាំតែងតែថ្មីខ្ញុំគ្រាន់តែនិយាយយករឿងចាស់3ឆ្នាំមកនិយាយនៅមុខមនុស្សមិនខ្លាចគេនិយាយខ្ញុំចង់ឲ្យអ្នករាល់គ្នាថាខ្ញុំដើរមកដល់ហើយក៏ជាការរំភ្លេចផ្លូវដែលខ្ញុំចង់ឲ្យបងប្អូនជីដូនមួយរបស់អ្នកឃើញការផ្សាយមិនដឹងជាមុខគាត់យ៉ាងម៉េចនោះជាអ្វីដែលគាត់គោលដៅ100,000លានបានសម្រេចហើយទៅទៀតអ្នកមានគម្រោងអ្វីខ្ញុំធ្លាប់ប្រាប់អ្នកហើយសម័យរបស់ខ្ញុំទើបតែចាប់ផ្ដើមឥឡូវខ្ញុំនឹងធ្វើឲ្យក្រុមហ៊ុនហ្វេងរួយកសិខ្លាយជាស្តង់ដារនៃឧស្សាហកម្មទាំងមូល
បងថ្លៃអង្គុយចុះនិយាយគ្នាសិនសៀវហ្វេងខ្ញុំមកសុំអ្នកសៀវហ្វេងខ្ញុំដឹងថាខ្ញុំមិនគួរមករកអ្នកទេបងប្អូនជីដូនមួយរបស់អ្នកគាត់មិនមែនជាមនុស្សល្អទេគាត់ធ្វើបាបអ្នកយ៉ាងសាហាវកាលពីអាក្រក់ជាងសត្វទៅទៀតតែគាត់នៅតែជាបងប្អូនជីដូនមួយរបស់ជាសាច់ញាតិរបស់អ្នកឥឡូវគាត់រស់មិនដូចមនុស្សស្លាប់មិនដូចខ្មោចចិត្តស្លាប់សូមអ្នកមើលតែឈាមជ័រទប់ផ្លូវឲ្យគាត់រស់ខ្ញុំបានលះបង់យុវវ័យ5ឆ្នាំក្រោយទៅកន្លែងរបស់គាត់ខ្ញុំគិតថាយើងនឹងធ្វើការហើយចែកគ្នាពាក់ប៉ុន្តែក្រោយពីគាត់បានលុយគាត់ធ្វើយ៉ាងណាគាត់ឲ្យលុយខ្ញុំ$10,000គាត់គិតថាយើងតែគាត់គិតពីឈាមជ័រទេគាត់អាក្រក់គាត់គួរតែស្លាប់បងថ្លៃអ្នកជាមនុស្សល្អកាលពីឆ្នាំមុននឹកមានតែអ្នកទេដែលលួចឲ្យនំប៉័ងទៅទៅយកលុយ$50,000បាត់លោកចេននេះ$50,000ដោយសារនំប៉័ងដែលអ្នកខ្ញុំកាលពីឆ្នាំមានអ្វីពាក់ព័ន្ធនឹងជើតាឈៀងទេយកលុយនេះហើយនាំកូនទៅរស់នៅឲ្យសុខសប្បាយសៀវហ្វេងខ្ញុំមិនមែនមករកលុយទេយកទៅកុំមករកខ្ញុំដោយសារគាត់ទៀតរវាងយើងអស់ហើយតាំងពីយូរមកលោកចេនជើតាឈៀងឥឡូវអាណិតណាស់ឮថាគាត់នៅក្រោមស្ពានទៅកៅអ្នកនៅជាមួយខ្ញុំច្រើនឆ្នាំដឹងទេថាហេតុអ្វីខ្ញុំត្រូវហើយរីឯងធ្វើឲ្យដល់កម្រិតនេះដើម្បីរកលុយដើម្បីបញ្ជាក់ខ្លួនសម្រាប់ខ្ញុំឥឡូវគ្រាន់តែជាលេខមួយប៉ុណ្ណោះខ្ញុំធ្វើឲ្យគ្រាន់តែចង់ច្បាប់សាមញ្ញមួយមនុស្សល្អគួរតែបានសុខមនុស្សអាក្រក់ត្រូវតែទទួលទោសបើថ្ងៃនេះខ្ញុំឬគាត់ថាឆាយទុនចិត្តទោសឲ្យគាត់ដូច្នេះខ្ញុំតើការជាចាប់របស់ខ្ញុំ5ឆ្នាំនោះជាអ្វីអ្នកដែលត្រូវគាត់បកស្រាយដែលខូចខាតដោយសារគាត់តើការជាចាប់របស់គេជាអ្វីព្រោះតែគាត់ជាបងប្អូនខ្ញុំអស់នេះអាចលុបចោលបានទេលោកចេនខ្ញុំយល់ហើយឧស្សាហកម្មនេះត្រូវការច្បាប់ថ្មីហើយខ្ញុំជាអ្នកដាក់ច្បាប់នោះថ្ងៃនេះអ្នកស្អាតណាស់ថ្ងៃនេះលោកចេនជាតួឯកពិតប្រាកដភ្លឺចែងចាំងពន្លឺទាំងនេះពាក់កណ្ដាលជារបស់អ្នកបើគ្មានអ្នកទេគ្មានហ្វុងរួចថ្ងៃនេះទេខ្ញុំជួយអ្នកមិនមែនតែដើម្បីផលចំណេញទេឆេនហ្វុងតាំងពីខ្ញុំឃើញអ្នកនឹកស្ថានជ្រូកឃើញភ្នែកអ្នកពោពេញដោយកម្លាំងចិត្តខ្ញុំដឹងថាអ្នកមិនមែនជាមនុស្សធម្មតាទេខ្ញុំចូលចិត្តអ្នកមិនមែនជាការកោតសរសើរពីអ្នកវិនិយោគទេគឺជាការចូលចិត្តរបស់ស្ត្រីម្នាក់ចំពោះបុរសឲ្យខ្ញុំចូលខ្ញុំចង់ជួបឆេនហ្វុងនេះជាពិធីឯកជនអ្នកឆេនហ្វុងសង្គ្រោះប្អូនប្រុសខ្ញុំផងខ្ញុំចិត្តស្លាប់ហើយឆេនហ្វុងសូមមើលមុខមីងផងឲ្យផ្លូវរស់ខ្ញុំផងខ្ញុំអស់ផ្លូវហើយបងប្អូនអ្នកនៅចាំរដូវក្តៅ5ឆ្នាំមុនទេអ្នកចង្អុលមុខខ្ញុំហើយនេះខ្ញុំគ្រាន់តែជាពេទ្យកសិដ្ឋានអ្នកមានឬគ្មានខ្ញុំខុសហើយខ្ញុំពិតជាខុសហើយខ្ញុំមិនមែនជាសត្វឯងឯងជាខ្ញុំយ៉ាងម៉េចគ្រាន់តែសូមឲ្យខ្ញុំនឹងធ្វើការខ្ញុំសុខចិត្តធ្វើអ្វីយកវាចេញទៅអូឲ្យគ្រូឯងមិនអាចឯងជាមនុស្សឥតគុណណាស់ឯងភ្លេចហើយរៀនចប់អ្នកណាឲ្យខ្ញុំមិនអាចឲ្យឯងធ្វើអញ្ចឹងសុំទោសរឿងហេតុការណ៍ភ្លាមនេះសូមចាត់ទុកជារឿងតូចតាចមុនពេលសូមបន្តគ្រប់គ្រងក្រុមហ៊ុនហ្វុងរូហើយក៏សូមជូនពរអនាគតរួមគ្នារបស់យើងបរិសម្នាក់នេះពិតជាសង្ហាមែនលោកចេងថ្ងៃស្អែកក្រុមហ៊ុនហ្វុងរួយនឹងជោគសាហ៊ុនពីពេទ្យសត្វដែលត្រូវគេបណ្ដេញចេញពីរហូតដល់ជាអ្នកដឹកនាំក្រុមហ៊ុនរាប់ម៉ឺនកោតតើលោកគិតថាគន្លឹះជោគជ័យគឺអ្វីមើលមនុស្សឲ្យច្បាស់តើអាចពន្យល់លំអិតខ្ញុំចំណាយពេល5ឆ្នាំដើម្បីមើលមនុស្សហើយក៏បានចំណាយថ្លៃដើមយ៉ាងធ្ងន់ធ្ងរតែថ្លៃដើមនោះហើយដែលធ្វើឲ្យខ្ញុំយល់ភាពខ្លាំងរបស់មនុស្សមិនមែននៅលើលេខទ្រព្យសម្បត្តិទេតែនៅលើភាពក្លាហានក្នុងការលាចាកអតីតកាលដូច្នេះតើលោកនៅខឹងបងប្អូនជីដូនមួយរបស់លោកទេធ្លាប់ខឹងប៉ុន្តែឥឡូវលែងខឹងហើយការខឹងអ្នកណាម្នាក់វាហត់ណាស់ខ្ញុំគ្រាន់តែលែងឲ្យគាត់មានឱកាសធ្វើបាបខ្ញុំទៀតបងមើលកូនជ្រូកទាំងនេះរឹងមាំឆ្នាំនេះយើងប្រកាសជាចំណេញបងត្រូវចាក់ថ្នាំមិនត្រូវសន្សំលុយត្រង់រញាប់អីចាំលក់ជ្រូកមួយហ្វុងនេះសិនមិនខានផលប្រយោជន៍ឯងទេ$10,000ក៏ច្រើនហើយឯងគ្រាន់តែជាអ្នកចាក់ថ្នាំខ្វាក់ម្នាក់កសិដ្ឋានរបស់អញមានឯងក៏ដូចគ្មានឯងគោលដៅរបស់ខ្ញុំឲ្យមនុស្សទូទាំងពិភពលោកបានញ៉ាំសាច់ដែលមានសុខភាពល្អបំផុតហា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 វ៉យលោកចេញមានអ្នកតាមដានច្រើននៅលើ Weibo ស៊ូឥឡូវលោកមានទ្រព្យរាប់ពាន់លាននៅចិញ្ចឹមជ្រូកខ្លួនឯងទៀតទេចិញ្ចឹមប៉ុន្តែខ្ញុំមិនចិញ្ចឹមតែវាជាស្តង់ដារមួយគោលដៅខ្ញុំគឺឲ្យមនុស្សទូទាំងពិភពលោកបានបរិភោគសាច់ដែលមានសុខភាពល្អបំផុតពាក្យទើបនិយាយនោះពិតជាលយណាស់អ្នកតាមដានរបស់អ្នកកើនឡើង500,000នាក់ក្នុងមួយយប់ទិន្នន័យគ្រាន់តែបណ្ដោះត្រៀមពិធីវីកណ្ដឹងថ្ងៃស្អែកត្រៀមរួចរាល់ហើយទើបទទួលដំណឹងជើវដាជាងបង្ហាញខ្លួននៅកំពុងសួររកគ្រប់ទីកន្លែងពីមិនបាច់ខ្វល់មនុស្សនេះមិនសមនឹងខ្ជិះជាជើវដាជាងនេះជាប្រតិកម្មចុងក្រោយរបស់ខ្ញុំបើខ្ញុំឈរនៅលើហើយអ្នកគ្រាន់តែរលួយនៅក្នុងលប់ឈួតអីជីវិតខ្ញុំមិនដែលគិតថានឹងឈរនៅកន្លែងបែបនេះទេអស្ចារ្យលេខនៅលើនេះគឺជ្រូករបស់យើងខ្លាយជាលោករួយឡុងនេះមិនមែនតែជ្រូកទេជាការខិតខំរបស់យើងទាំងអស់គ្នាប៉ុន្មានឆ្នាំនេះ321ទីផ្សារភាគហ៊ុនឡើងដល់200,000 លានអរគុណអ្នកទាំងអស់គ្នាប៉ុន្មានឆ្នាំមុនខ្ញុំគ្រាន់តែជាពេទ្យសត្វចាក់ថ្នាំនៅស្ថានជ្រូកភូមិជាងថ្ងៃនេះមនុស្សច្រើននិយាយថាខ្ញុំជាម្ចាស់ក្រុមហ៊ុនពាន់លានជាទេពកោសល្យតាមពិតខ្ញុំមិនមែនជាទេពខ្ញុំគ្រាន់តែជាពេទ្យសត្វក្នុងគ្រាដែលខ្ញុំធ្លាប់ជួបមនុស្សដែលសុខចិត្តជឿជាក់គ្មានពួកគាត់ទេមានអ្នកដំបូងដែលសុខចិត្តតាមខ្ញុំធ្វើការជាង20នាក់ក៏គ្មានក្រុមហ៊ុនហ្វេងរួយថ្ងៃនេះកិត្តិយសនេះជារបស់យើងទាំងអស់គ្នាហួសហើយមែនហើយហួសហើយ
ក្រោយវីកណ្ដឹងអ្នកនឹងក្លាយជាសេដ្ឋីពាន់លានពិតប្រាកដទៅមានគម្រោងអ្វីខ្ញុំគិតថានឹងសង់សាលាបណ្ដុះបណ្ដាលបច្ចេកទេសចិញ្ចឹមជ្រូកនៅចែករំលែកបច្ចេកទេសនិងស្តង់ដារខ្ញុំឲ្យទាំងអស់ដោយឥតគិតថ្លៃដល់កសិករចង់ចិញ្ចឹមសត្វគ្រប់នេះជារឿងល្អណាស់ខ្ញុំក៏ចង់បង្កើតមូលនិធិជំនួយដើម្បីគាំទ្រអ្នកដូចខ្ញុំអ្នកមានគំនិតតែគ្មានលុយគ្រប់គ្រាន់ក៏ល្អហើយលើសពីនេះគួរតែឲ្យទៅសង្គមវិញអ្នកនៅតែជាអ្នកចិត្តល្អមិនប្រែប្រួលតតែសោះខ្ញុំតែងតែបែបនេះខ្ញុំធ្វើបានហើយអូនធ្វើបានហើយចុះយើងទាំងពីរវិញស៊ូឈីងអរគុណច្រើនឆ្នាំនេះជាអ្វីដែលខ្ញុំស្ម័គ្រចិត្តប៉ុន្មានឆ្នាំកន្លងទៅខ្ញុំនៅជាមួយហ្វេងប៉ុន្មានទស្សវត្សរ៍ខាងមុខខ្ញុំចង់នៅជាមួយអ្នកថ្ងៃស្អែកយើងទៅចុះឈ្មោះរៀបការគ្នាចាំខ្ញុំបន្ថែមម៉ោងឲ្យអ្នកទាំងពីរអាម៉ាជីម៉ាហ្វេនេះមិនហៅមុនមិនហៅក្រោយហៅត្រង់ពេលខ្ញុំកំពុងសប្បាយមានរឿងអីមេឃរលំមេឃចិត្តរលំហើយលោកលីពីក្រុមហ៊ុនតែទូរស័ព្ទមកតាមទំនៀមនៅសល់មួយខែអីលោកលីបញ្ជាមកពេលថ្ងៃត្រូវបញ្ជូនបើមិនដល់ទេបើមិនដល់រឿងអីមិនអាចចាំខ្ញុំទាំងអស់គ្នាខ្ញុំនឹងត្រឡប់ទៅតើមានរឿងអីគេជ្រូកដែលអាចលក់តាំងពីហ្វេងរួយចាក់ចេញពេទ្យសត្វថ្មីមិនសុខភាពជ្រូកធ្លាក់ចុះជាបន្តបន្ទាប់ខ្ញុំទើបរាប់រួចជ្រូកដែលលក់បានសរុបដល់600ក្បាលទេហ្វេងរួយជាមនុស្សខ្ញុំតាឈៀងត្រូវហើយចង់ខ្ចីជ្រូក300ក្បាលតម្លៃអាចចរចាបានអស់ហើយអត់មានទេអ្នកថានៅលើ Facebook សប្តាហ៍មុនថាលូតលាស់ល្អមែនទេហើយសុំខ្ញុំនឹងហើយឲ្យជ្រូកខ្ញុំខ្លះអាយ៉ាអញហ៊ានសុំច្រើនមិនជឿទេក្នុងជំរកយើងនៅមានមួយក្រុមណាអញថាពួកជ្រូកឈឺស្លាប់រស់នឹងចង់ឲ្យក្រុមហ៊ុនស៊ីសៀងទីទេខ្ញុំមានន័យថាថ្ងៃនេះយើងចាក់ថ្នាំមើលទៅវាស្រស់ស្រាយពេលបញ្ជូនទៅដល់ស៊ីគ្រាន់តែមើលប៉ុន្មានភ្នែកឲ្យដាក់ការមិនដឹងរកឃើញញាក់ហើយមួយកាក់សៀមហុងបងប្អូនជីសៀមហុងពីមុនបងខុសហើយបងនិយាយកុំយកមកដាក់ក្នុងបងសុំទោសឯងលើកនេះបងជួបរឿងធំពេកឯងត្រូវជួយបងបើឯងព្រមត្រឡប់ខាន់ឯងថាមកបងមិនញើសទេខ្ញុំចាំថាបងធ្លាប់ថាកសិដ្ឋានបងគ្មានខ្ញុំឬអត់ជ្រូកបងក៏រស់បានដូច្នេះមិនបាច់ទេឆេនហ្វាអញឲ្យមុខមិនយកមុខហើយតែឯងព័ត៌មានថ្មីបំផុតរឿងអ្នកជំនួញធំក្រុងចាងឈ្មោះបានចូលដំណើរការតុលាការតាមប្រភពជិតស្និទ្ធគាត់ត្រូវបានចោទពីបទក្លែងបន្លំបរិហាកេតពីនឹងការគំរាមកំហែងយកប្រាក់ជាបើការចោទនេះត្រូវបានត្រូវជាប់ពន្ធនាគារពី3ទៅ10ឆ្នាំលោកស៊ូរបាយការណ៍ដែលលោកចង់បានក្រោយពីឈៀនវ៉ាន់ពិភពជំនួញក្រុងចាងទាំងមូលក្រុមហ៊ុនដែលធ្លាប់បង្កត់ភាគហ៊ុនធ្លាក់ចុះទាំងអស់ចុះផុងរួយកសិកម្មគឺអស្ចារ្យណាស់ត្រឹមតែ3ខែតម្លៃទីផ្សារបានហួសពី1000លានឥឡូវក្រុងចាងទាំងអ្នកដែលចង់ធ្វើការខាងត្បូងក្រុងដល់ខាងហើយថានឹងពួកអ្នកចេះតែបដូរខ្យល់បក់ទៅណាគេក៏ទៅតាមនោះចំណែកអ្នកដែលមករកយើងមុនចង់ឲ្យយើងជួយតាក់ទងលោកឆេនប្រាប់គេថាចង់ជួបឆេនវឹងត្រូវតែឈរតម្រង់ម្យ៉ាងទីនេះកម្មវិធីប្រគល់ពានរង្វាន់សហគ្រិនជួយរៀបចំឲ្យខ្ញុំចង់ចូលបាត់លោកស៊ូឆេនវឹងតើអ្នកនៅតែអាចបង្កើតអច្ឆរិយៈទៀតបានទេពានរង្វាន់បន្ទាប់ដែលនឹងគឺជាពានដែលគេចាប់អារម្មណ៍ជាងគេនៅយុគនេះគាត់តែម្នាក់ឯងប្រឆាំងនឹងច្បាប់ចាស់ក្នុងឧស្សាហកម្មដោយប្រើបច្ចេកវិទ្យានិងញើសឈីនៅលើទីប្រក់ប្រាសាទបង្កើតអាណាចក្រកសិកម្មមានតម្លៃ1000លានគឺលោកឆេនវឹងស្ថាបនិកក្រុមហ៊ុនវឹងរួយកសិកម្ម